បាទសួស្តីអ្នកគ្នាវិលមកសារជាថ្មីនៅវីដេអូបន្ទាប់ទៀតបាទអញ្ចឹងបងប្អូនអាចចូលទៅបើកមេរៀនរបស់យើងបន្ទាប់ចូលទៅកាន់ file យកទៅ open តោះមកខ្ញុំ browse រកទីតាំងរបស់ខ្ញុំមកវិញបាទឥឡូវយើងនឹងបន្តមេរៀនទី10ទី7បាទអញ្ចឹងយើងចុចយកកន្លែងcommental បាទគោលដៅរបស់គេគឺចង់បានឲ្យបងប្អូនចេះ design logo របស់ commental តែយើងប្រើ tool អ្វីខ្លះដើម្បី design logo commental បាទអញ្ចឹងបងប្អូនចូលទៅកាន់ file យកពាក្យ new ហើយដោះបងប្អូនយកត្រង់ document tab នេះបងប្អូនយកតែ commental បាទតមកបងប្អូនអូខេហើយបងប្អូននឹងបាន background មួយប៉ុន commental នឹងចឹងបាទអញ្ចឹងដើម្បីដូរពណ៌ background មកបងប្អូនចុចទៅកាន់ color palette របស់វាគឺ foreground ហ្នឹងបាទចម្លងរបស់គេមកចុច alt delete បាទហើយបន្តមកទៀតគឺបងប្អូនគូសរូបមុនក៏បានវាយអក្សរមុនក៏បានហើយរៀបវាស្អាតមកបងប្អូនយក tool យក elliptical marquee ណាបាទយកមកគូសជា 10 mol ណាបងប្អូនណាបាទហើយបន្តទៀតគឺបងប្អូនចុច elliptical មកបាទហើយចុចបង្កើត layer ថ្មីបងប្អូនដូរពណ៌ណាបោះពណ៌បាទអញ្ចឹងដូរពណ៌វាចុចកន្លែងនោះចម្លងពណ៌របស់គេមកចុចយក pen bucket មួយបាញ់ពណ៌វាបាទពេលបងប្អូនបានអានឹងហើយបងប្អូនចូលទៅកាន់tool របស់វាមួយទៀតគឺយើងយក rectangular marquee យកមកគូសបាទយកមកគូសឲ្យចំកន្លែងហ្នឹងមកហើយតាមទំហំដែលបងប្អូនចង់បានណាអូវាជាប់ feature បាទដោះ feature មក0វិញតែអញ្ចឹងចាក់ទៅវាព្រាលហើយណាបាទបងប្អូនអូនចុចទៅវាចឹងមកបាទហើយបងប្អូនចុច delete មកបាទហើយបងប្អូនចុចលើវាទៀតមកបងប្អូនចុច delete ទៀតមកបាទបន្តមកទៀតគឺបងប្អូនចុចកន្លែង tool មួយគេហៅថា tool text បាទដែលសម្រាប់យើងប្រើគឺ horizontal type tool បាទបងប្អូនចុចយកវាមកបងប្អូនអាចវាយអក្សរវាគឺ commental បាទ commental បាទហើយបងប្អូនដូរ size វាធំបន្តិចហើយបងប្អូនយកកន្លែងនេះបាទយកកន្លែងនេះគឺជារឿងសំខាន់គឺ brush script បាទអញ្ចឹងបើសិនជាអក្សររបស់យើងមិនដូចរបស់គេទេគឺ design ដូចរបស់គេទេបាទរូបភាពបាទជាផ្សេងគ្នាហើយណាបាទបងប្អូនហាយវាសិនមកហើយបងប្អូនចុចទៅកាន់ text tool បាទហើយបន្តទៀតបងប្អូនអាចយកពណ៌វាដូចគ្នាអញ្ចឹងណាបាទចម្លងវាអញ្ចឹងមកបាទអូខេហើយយើងសន្មតថាយើងបានប៉ុណ្ណឹងមកយើងសេរីវាទៅតាមដែលបងប្អូនចង់បានណាបាទបងប្អូនចង់បានសេរីប៉ុណ្ណាបងប្អូនយកប៉ុណ្ណឹងមកហើយបន្តមកទៀតគឺបងប្អូនចុច select ទាំងពីរចុចមកស្ដាំយកពាក្យថា merge cell រីស្រ័យចុចមកស្ដាំពាក្យថា merge layer ណាបាទវាជាប់គ្នាពីរហើយណាបាទហើយបន្តមកទៀតគឺស្រមោលបាទស្រមោលបងប្អូនចង់បានស្រមោលវាចេញព្រាលចេះដើម្បីឃើញអក្សរណាបងប្អូនចូលទៅកាន់ layer style ហើយយក outer glow ណាស្មៅចេះចេញមកក្រៅបាទនេះចេញមកល្មមបាទអញ្ចឹងបងប្អូនអាចយកទៅតាមប្រភេទស្មៅដែលបងប្អូនចង់បានបាទហើយបងប្អូនអាចចុច OK បន្តមកទៀតបងប្អូនចុច OK ទៀតណាបាទហើយបន្តមកទៀតគឺបងប្អូនសេអក្សរវាដាក់នៅក្រោមហ្នឹងគឺ best connection បាទ best connection បាទបងប្អូនដូរ size វាតិចមក size ធំពេកបងប្អូនដាក់ធំ11អញ្ចឹងទៅឬក៏1វាទូចពេក2អញ្ចឹងទៅបាទ8អញ្ចឹងទៅតាមបងប្អូនចង់បានបាទអញ្ចឹងបងប្អូនថា the base connection បាទបដូរពណ៌វាតិចដើម្បីមើលណាអញ្ចឹងអត់មើលពណ៌វាអត់ឃើញទេបាទពណ៌វាត្រូវអក្សរវាអក្សរវាគឺតាមខ្ញុំដឹងគឺប្រហែលជា Arial បាទបង Arial មក Arial bold បន្តិចប៉ុណ្ណាបាទបងប្អូនចុចលើ background របស់វាដដែលបាទចូលទៅកាន់ layer បាទ layer style ហើយយក outer glow បាទបងប្អូនចុច outer glow មកបាទស្មោះចេះជិះមកក្រៅណាបាទពេលបងប្អូនដាក់ outer glow ខ្ញុំខ្ជិលសេរីទៀតគឺចេញមកប៉ុណ្ណឹងតែម្ដងបាទ
the best connection សេខុសបាទសាសយើងមិញយើងមើលពណ៌វាច្រឡំគ្នាបាទ best connection បាទអូខេជើងហើយនឹងមួយទៀតហើយបន្តមកទៀតគឺបងប្អូនអាចចូលទៅកាន់អក្សរទៀតបាទ text to ដដែលយកវាថាកន្លែងនេះជាពណ៌សវិញមកបងប្អូនណាវាថា w dot commentel បាទ commentel.com អូខេហើយបន្តទៀតគឺយើងចូល control t យកមក zoom វាបាទព្រីធំតិចណាបាទអូខេបាទអញ្ចឹងសន្មតថា logo របស់យើងគឺ commenter ធ្វើបានប៉ុណ្ណឹងណាបាទបងប្អូនចាំរៀនអនុវត្តតាមហើយ step by step បើសិនជាបងប្អូនឆ្ងល់អាច comment សួរនៅក្រោមវីដេអូរបស់ខ្ញុំហើយជាចុងក្រោយគ្មានអីទេគឺសូមឲ្យបងប្អូនជួយ subscribe like និង share វីដេអូរបស់ខ្ញុំដើម្បីលើកទឹកចិត្តឲ្យខ្ញុំបង្កើតនៅវីដេអូថ្មីក្រោយទៀតណាបាទអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំអូខេបាយបាយ